តើយើងត្រូវជើរឿងដៃគូអាជីវកម្មដោយរបៀបណា?ដើម្បីឲ្យអាជីវកម្មរបស់អ្នកជោគជ័យដំណើរការទៅមុខបានរលូននិងរៀបចំរានទៅមុខជាបន្តបន្ទាប់ដៃគូអាជីវកម្មដែលខាតត្រូវតែមានប៉ុន្តែការចាប់ដៃគូកសាងអាជីវកម្មមួយមិនមែនជារឿងដៃងាយនោះទេដើម្បីជួយជាកំណត់ស្រាវដល់ការលម្អមួយនេះកម្មវិធីលុយអាចជួយអ្នកតាមការផ្ដាល់ចំណុចគន្លឹះដូចខាងក្រោមទី1គោលដៅដូចគ្នា ដៃគូអាជីវកម្មដែលល្អនឹងជោគជ័យគឺដាច់ខាតត្រូវតែជាអ្នកដែលមានគោលដៅដូចគ្នាហើយមានទស្សនៈនឹងយោបល់ក៏ស្រដៀងគ្នាម្តែក៏ប៉ុណ្ណោះអ្នកនឹងដៃគូក៏ត្រូវតែមានចក្ខុវិស័យស្រដៀងគ្នាជាច្បាស់ផងដែរទី2ភាពស្មោះត្រង់ការប្រា ჭ កុបិស័យនឹងគោលដៅដូចគ្នាភាពស្មោះត្រង់ក៏ជាចំណុចមួយដែលសំខាន់បំផុតពីព្រោះបើខ្វះចំណុចនេះនៅពេលអនាគតអំពើក្បត់អាចនឹងកើតមានឡើង ជាធម្មជាតិរបស់មនុស្សគ្រប់រូបរមែងមានចរិតលក្ខណៈផ្ទាល់ខ្លួនក្នុងការដោះស្រាយភាពតានតឹងជោគជ័យនិងបរាជ័យប៉ុន្តែប្រ ස ិនបានអ្នកខ្វះដៃគូដែលស្មោះត្រង់បរាជ័យនឹងកើតមានទី3បတ်ពិសោធន៍អាជីវកម្មការតតัวបានដៃគូដែលមានបတ်ពិសោធន៍ពិតក្នុងអាជីវកម្មជាស្នូលមួយដ៏សំខាន់ក្នុងការឈានទៅរកជោគជ័យនៃអាជីវកម្មរបស់អ្នកក្នុងករណីយើងមានអាជីវកម្មមួយហើយហើយយើងអាចរកដៃគូដែលមានចំណេះក្នុងអាជីវកម្មនោះស្រាប់គឺអាចជួយគ្នាដោះស្រាយបញ្ហាបានច្រើនទី4ស្ថិរភាពហិរញ្ញវត្ថុ អ្នកត្រូវការដៃគូអាជីវកម្មដែលមានស្ថិរភាពផ្នែកហិរញ្ញវត្ថុពីព្រោះតុនគឺជាហេតុផលមួយដែលធ្វើឲ្យអាជីវកម្មភ ieck ច្រានបរាជ័យតុនក៏ជាចំណុចមួយនៅក្នុងចំណោមចំណុចទូទៅនៃការឆ្លោះប្រ꺯គ្នារវាងម្ចាស់អាជីវកម្មនៅក្នុងអាជីវកម្មរបស់អ្នកនឹងដៃគូដៃខាតត្រូវតែជាគ្រប់គ្រងហិរញ្ញវត្ថុអាជីវកម្មនិងបែងចែកឲ្យដាច់ស្រឡះរវាងហិរញ្ញវត្ថុផ្ទាល់ខ្លួននិងហិរញ្ញវត្ថុអាជីវកម្មរួមទី5អ្នកមានលទ្ធភាពនឹងឆន្ទៈក្នុងការវិនិយោគ មិនមែនគ្រប់គ្នាសុទ្ធតែមានសក្តានុពលនិងមានធនធានក្នុងការវិនិយោគទាំងអស់នោះឡើយពួកគេក៏តែមានឆន្ទៈក្នុងការវិនិយោគឲ្យបានច្ប란តាមដែលពួកគេអាចមានឆន្ទៈក៏ជាកត្តាសំខាន់មួយដែរពីព្រោះពេលខ្លះពេលអាជីវកម្មមានបញ្ហាឆន្ទៈនេះគឺសំខាន់ខ្លាំងណាស់ទី6ចក្ខុវិស័យវែងឆ្ងាយបុគ្គលដែលមានចក្ខុវិស័យគឺជាអ្នកដែលអាចទទួលដំណ ্লাই នៃគម្រិតថ្មីៗនៃការអាជីវកម្ម ហើយអ្នកនោះរមែងនាំឲ្យយើងខ្លាចទៅជាចលករយ៉ាងសកម្មនៅក្នុងការវិនិច្ឆ័យបុគ្គលទាំងនោះអាចផ្ដាល់អត្ថិភាពជាកំណត់និងរៀបចំផែនការយុទ្ធសាស្ត្រដើម្បីជោគជ័យបុគ្គលនេះនឹងមានសមត្ថភាពក្នុងការស្ដាប់នៅកំណត់មួយហើយប្រាប់អ្នកភ្លៀងភ្លៀងនៅជំហានបន្ទាប់ដែលចាំបាច់ត្រូវតែអនុវត្តដើម្បីឲ្យអាជីវកម្មដំណើរការទី7អ្នកដែលហ៊ានប្រឆោមមុខជាមួយបញ្ហា អ្នកដោះស្រាយបញ្ហាល្អគឺជាអ្នកដែលជួយសន្សំសំចៃពេលវេលាថវិកាអាជីវកម្មរបស់អ្នកដោយចងអល់បង្រាយពីបញ្ហានិងកែលម្អដំណើរការអាជីវកម្មថ្មីមុនពេលពួកគេត្រូវបានអនុវត្តការមានសមត្ថភាពក្នុងការប្រគល់ប្រជែងគុណនិតដែលកំពុងពិភាក្សាគឺមានសារៈសំខាន់ដូច្នេះអ្នកដោះស្រាយបញ្ហាដ៏ល្អនឹងអាចដើតទួជាអ្នកតស៊ូមតិដើម្បីបំបែកចំណុចខ្វាយនៃអាជីវកម្ម បុគ្គលប្រភេទនេះក៏អាចការពីអាជីវកម្មរបស់អ្នកដោយយកចិត្តទុកដាក់ផងដែរទី8ការចែកភាកលៀមមុនពេលដែលអ្នកចាប់ដៃគូអាជីវកម្មអ្នកត្រូវតែเตรียมខ្លួនដើម្បីចែករំលែកភាពជាម្ចាស់នៅក្នុងក្រុមហ៊ុនរបស់អ្នកមិនថាអ្នកអាចពឹងលើចំនួនម៉ោងដែលពួកគេអាចនឹងចូលរួមឬចំនួនទឹកប្រាក់ដែលពួកគេនឹងដាក់ទុននៅក្នុងអាជីវកម្មនោះទេអ្នកត្រូវតែមានកម្រិតខ្លះអំពីរបៀបដែលអ្នកនឹងចែករំលែកអាជីវកម្មរបស់អ្នកជាមួយដៃគូរបស់អ្នកអ្នកអាចបែងចែកប្រាក់ចំណេញអាជីវកម្មតាមប័ណ្ណមួយដែលអ្នកចង់បានទទួលបានដៃគូរបស់អ្នកយល់ព្រម ទូបីជាយ៉ាងណាក្តោយវាជារឿងលម្អំផុតក្នុងការសម្រេចចិត្តលើរចនាសម្ព័ន្ធអាជីវកម្មផ្លូវការជាមួយដៃគូរបស់អ្នកជំនួញសិនមុននឹងធ្វើការសម្រេចចិត្តនោះទី9កិច្ចប្រំប្រែងអ្នកគួរតែត្រៀមកិច្ចប្រំប្រែងជាលិលាអសោទូបីជាកិច្ចប្រំប្រែងជាលិលាអសោនិងហត្ថលេខាមិនមែនជាដំណើរការផ្លូវច្បាប់សម្រាប់ដៃគូក៏ដោយកិច្ចប្រំប្រែងជាឯកសារដែលអាចការប្រៀបផលប្រយោជន៍របស់ភាគីទាំងអស់ដែលពកព័ន្ធសម្រាប់ជីវិតអាជីវកម្មរបស់អ្នកទី10ការប្រឹក្សាយោបល់ ដើម្បីស្វែងរកដៃគូដែលមានសក្តានុពលសូមពិភាក្សាជាមួយគណៈនាយកមេធាវីឬធនីកររបស់អ្នកទាំងនេះជាមនុស្សដែលមានបំណងធំទូលាយហើយជាទូទៅចង់ឃើញអាជីវកម្មរបស់អ្នកជោគជ័យដូច្នេះពួកគេនឹងណែនាំមនុស្សល្អៗហើយអ្នកក៏អាចនិយាយជាមួយមនុស្សដែលនៅក្នុងសមាគមពាណិជ្ជកម្មសមាជិកពាណិជ្ជកម្មនិងអ្នកបង្កើនអាជីវកម្មដើម្បីស្វែងរកមនុស្សដែលមានគុណលក្ខិតដូចគ្នាដែលអាចបង្កើនដៃគូអាជីវកម្មដែលមានសក្តានុពលល្អ